អ่าបងអូនជឿមាត់អីដែរយកជឿមុនបាត់បងមើលទៀតអឺជឿបងដល់មកស្ទឹងលើច្រងពូនយំឡងដល់ជំរុំចង្ការព្រោះស្រីពីរូតកំរឹងចំជួលកាវៃខ្លាយតាមស្រីមកើខាំត្រាអូនដល់តែត្រូតមកលួចមើលយំចំតាត្រងងជាច្រើនមតាសើចៅចេញខ្លែកូនកែចេញកាដូចណាចន្ទាទូកបៃតែដៃមួយ